ៅណាទីបំផុតពួកយើងបានចាកចេញពីទីនេះហើយខាតដើរផ្លូវរៀបយូរណាស់ហើយពេលដែលនៅលើភ្នំយូរជាងនេះទៅទៀតពួកយើងនឹងខ្លាចជាស្វាហើយដល់ប្រទៀងខ្យល់ខ្មៅលែងមកទៀតហើយពួកយើងជួរតេះទៀតបែបនេះអាចឆាប់ទៅដល់ដានភីងណាខ្ញុំគិតមិនខុសទេខ្យល់ខ្មៅ36គឺស្លាប់តែ16ទេពួកគេគាត់តែនៅសល់20នាក់ទៀតពួកគេមកវាយប្រហារលើកទី1ខ្ញុំសម្លាប់គេអស់ពីរនាក់អញ្ចឹងនៅពាក់កណ្ដាលទៀតពួកគេអាចពួននៅកណ្ដាលផ្លូវចាំពួកយើងទីមិនអាចទេហ៊ឺហ៊ឺហើយអ្នកក្លាហានមិនក៏ដឹងបាទសល់18នាក់នៅនគរស៊ូនោះពេលចូលសម្លាប់ពួកលោកនៅលើភ្នំនៅនាំគ្នាទៅអស់ហើយមែនហើយពួកគេតែងតែធ្វើអ្វីទាំងអស់គ្នាលើកមុនមិនបានបង្ហាញខ្លួនគួរតែមិនមែនតែខ្ញុំមិនទៅជាមួយទេអ្នកក្លាហានអីបំណុលសងហើយម្យ៉ាងទៀតខ្ញុំមានការណាត់មួយដែលមិនអាចខានបានហាអត់បញ្ហាទេការធ្វើដំណើរអេជៀនទៅបាននៅមានខ្ញុំមានលោកណៃតើបានប្រយោជន៍អីនាងអឺខ្ញុំល្ងងមែនកំណត់របស់ខ្ញុំគឺមានជួនហ្វុងតុងអឺនៅដាច់ខាតមិនអីទេម្យ៉ាងទៀតខ្ញុំត្រូវទុកសញ្ញាឲ្យនៅប្រុសខ្ញុំគាត់នឹងរកតាមផ្លូវអឺជួបនឹងឃាតករសម្រាប់ភ្លាមគឺគ្មានបញ្ហាទេណែណាហ៎មិនខុសទេពួកលោកក៏បារម្ភអីតោះពួកយើងចេញដំណើរទៅមិនបានទេពួកយើងមិនអាចទៅទាំងយ៉ាងនេះមិនអញ្ចឹងអេជៀនទៅហើយអ្នកប្រុសឡុងមិនទាន់មកវិញទៀតខ្លាចតែពេលនេះពួកយើងជួបនឹងឃាតករទៀតតើគិតយ៉ាងនេះមានខ្ញុំតាអឺពួកយើងត្រូវតែទៅមិនបានទេបែបនេះគ្រោះថ្នាក់ណាស់ពួកយើងមិនអាចយកសុវត្ថិភាពព្រះនាងមកលេងសើចឡើយឈុនហ្វុងកំណត់របស់នាងគឺព្រះនាងប្រហែលជាលំបាកដល់ព្រះនាងហើយពួកខ្ញុំម្ចាស់ចង់ឲ្យព្រះនាងបន្លំព្រះសម្លាញ់តាតាពួកយើងបន្លំយ៉ាងម៉េចខ្លាំងណាក៏មិនអាចស្លៀកពាក់យ៉ាងនេះដែរឃាតករគ្រាន់តែមើលនឹងចំណាំពួកយើងបានពួកយើងមើលហ្វីឡុងអាចយកសម្លៀកបំពាក់បែបណាពួកយើងនឹងតែងបែបនោះហាខ្ញុំហ៎ត្រូវហើយគឺលោកហេតុអីក៏ជាខ្ញុំបានអញ្ចឹងលោកមើលខ្លួនឯងទៅក្នុងចំណោមពួកខ្ញុំមានអ្នកណាស័កសមនឹងនិយាយមិនខុសទេមានតែខ្ញុំអញ្ចឹងលោកឆាប់ទៅទៅអលឿនឡើងទៅទៅអលឿនហេតុអីក៏រឿងល្អខ្ញុំចំណែកខ្ញុំអញ្ចឹងណាខ្ញុំម្នាក់ឯងយកមិនរួចទេខោអាវប្រហែលទៅយកមកមិនរួចហ៊ានថាខ្លួនឯងជាកូនប្រុសទីក្រៅពីខោអាវនៅមានរបស់ផ្សេងទៀតតាប៉ុតតែឯងយកមករបស់អីខ្លះខ្ញុំណ៎នោះហា
នេះនេះណែតោះគ្នាមើលណែខ្ញុំថាយកមិនរួចគឺមិនរួចហើយឃើញទេអាយយកពីណាមកខ្ញុំរកអស់កន្លះថ្ងៃហើយពិបាកណាស់ទើបខ្ញុំបានជួបរបស់ដែលគេលេងសៀកតាមផ្សារខ្ញុំនិយាយគ្នាហើយយកតែ50ដំឡឹងទិញពីពួកគេគឺទាំងអស់គ្នាបានទៅហើយទាំងអស់គ្នារើសយកខ្លួនឯងតាមចិត្តស្រឡាញ់មួយណាយកមួយនឹងទៅណាខ្ញុំក៏ត្រូវដោះដែរយ៉ាងក៏ត្រូវដោះឲ្យដែរបានលោកមិនដោះឲ្យត្រូវគេចំណាំបាននោះលោកទទួលខុសត្រូវណាមែនមែនខ្ញុំដោះដែរអើកុំលេងទៀតមើលបានឲ្យជប់នឹងតែមួយពីរបីបួនប្រាំបាត់លោកម្ចាស់ធាលោកម្ចាស់ធាលោកម្ចាស់ធាលោកចាញ់មកចាញ់មកលោកម្ចាស់ធាលោកម្ចាស់ធាមើលលោកចាស់ដូចជាអ្នកមានវិជ្ជាគុណខ្លាំងក្នុងពិភពគុណចឹងមែនអត់មែនលោកម្ចាស់ធាខ្លាំងទៅជាអ្នកហាត់គុណខ្លាំងលោកម្ចាស់ធាលោកណាមិនរួចទេធាមិនចាញ់យ៉ាងមិនដឹងសោះថាលោកជាមន្ត្រីមានក្បាច់ពលាសោចំអកហើយមកពីឯងហ្នឹងមកពីកំណត់របស់ឯងទាំងអស់ហ្នឹងណែលោកម្ចាស់ហាកុំទុកខ្ញុំអីសម្លៀកបំពាក់ច្រើនជាងនេះបើសិនជាលោកមិនសាក់មើលទេពួកយើងមានសម្លៀកបំពាក់មួយទៀតជារបស់យាយចាស់ទៅឡានកុំអីកុំព្រះតាឈប់លេងសើចទៀតទៅពួកយើងជិះដំណើរតោះទៅទៅអេទុកឲ្យខ្ញុំទុកឲ្យខ្ញុំមិនបាច់ទេអេសាអីទុកឲ្យខ្ញុំវិញអាមួយនេះជិះសៀងអាមួយនេះទុកខ្ញុំអាទុកខ្ញុំណែជិះសៀងទុកខ្ញុំណាអាមួយនេះមិនក៏គ្មានអ្នកណាគេយកអើអ្នកណាគេយកគឺលោកទៅដល់ទៅតើនេះអាលឿឡើងឡងហ្វីហើយយ៉ាស្ពេអេវ៉ាន់ប៉ណ្ណឹងមិនក៏ដាស់ជឿតម្លេះមែនមែនហើយឡងហ្វីអាលឿឡើងចាំខ្ញុំផងមើអាលឿឡើងចាំខ្ញុំផងអើយ៉ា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 ទៅទៀតអេព្រនាងអាដើរបែបនេះទៅដល់ណានភីងខ្ញុំត្រូវស្លាប់ហើយអាយ៉ាសុំវអាចសម្រាក់យូរតិចបានទេអញ្ចឹងមិនបានទេមិនបានដាច់ខាតអើណ៎ត្រូវពួកយើងត្រូវប្រញាប់ត្រឡប់ទៅណានភីងវិញទេពួកយើងត្រូវចូលក្នុងរាជធានីណាដែលជិតជាងគេណាចូលក្នុងរាជធានីឡណែនេះនេះព្រនាងពួកយើងនៅលើភ្នំគឺច្រើនថ្ងៃដល់មកហើយពួកយើងប្រញាប់ត្រឡប់ទៅវិញផ្លូវទៅណានភីងនៅឆ្ងាញ់ណាស់
ម្យ៉ាងទៀតកំខានឡងហ្វេទ្រាំមិនបានពួកយើងក៏ទ្រាំមិនបានដែរពួកយើងនៅលើភ្នំប្រហែលថ្ងៃនេះហប់មិនឆ្ងាញ់ដូចមិនស្រួលចូលរាជធានីទាំងអស់គ្នាហប់ឲ្យឆ្ងាញ់ម្ដងទើបមានកម្លាំងទៅម៉ានភីងវិញតែមែនហ៎មែនហ៎នេះមានតែប៉ុណ្ណឹងទើបចេះយល់ចិត្តកើតដល់យើងគ្រប់គ្នាមិនដូចលោកទេខ្ញុំនេះខ្ញុំយ៉ាងម៉េចដៃរបស់លោកតាទេដើរយ៉ាងស្រួលមិនគិតការស្លាប់រស់របស់ខ្ញុំអញ្ចឹងលោកស្ពេវ៉ាន់ទៅខ្ញុំសូមពេលដរហាមតិចសិនទៅបានទេបាទឡងហ្វេអញត្រាំលំបានបាច់តើពួកយើងចូលរេទីនេះបានប៉ះយើងឃ្លានហើយណាឃ្លានហើយអញ្ចឹងពួកយើងរត់អីហប់តើល្អទេបានអញ្ចឹងដើរលឿនទៅអើពួកនាងចាំងខ្ញុំផងបានទេលួតមកអើយតើអីតើអីលោកទេម៉េចក៏លោកដឹងថាខ្ញុំលើខ្លួនរបស់អ្នកផ្សេងគ្មានចំហាយដូចជាលោកទេហើយទៅវិញបានជាលោកតាមដានខ្ញុំម៉េចក៏លោកគេចពីពួកគេខ្ញុំមានហេតុផលរបស់ខ្ញុំខ្ញុំមិនដឹងថាលោកមានហេតុផលអីទេលោកត្រូវជួបពួកគេហេតុអ្វីទៅឡុងពីតុងអឺឈុនហ្វុងមិនអាចការពារនាងបានទេចុះលោកខ្ញុំត្រូវទៅហើយកុំសួរខ្ញុំណាខ្ញុំមានហេតុផលរបស់ខ្ញុំជួបមិនជួបស្រេចទៅលោកប៉ុន្តែលោកត្រូវធានាសុវត្ថិភាពរបស់ពួកគេអនពួកគេផងមើលថែនាងឲ្យបានល្អចាត់ទៅថាអញចាចេញហើយចាំមើលតើណាជួយគេបានម៉េចក៏លោកឆាប់មកវិញម្ល៉េះរឿងសំខាន់ត្រូវតែឆាប់ត្រឡប់មកវិញដើម្បីទូលថ្វាយព្រះអង្គជួបប្រងណានឈូហើយ
ជួបហើយត្រង់មានបន្ទូលថាម៉េចប្រងណាន់ឈូលើដំណឹងនេះប្រកែកមិនសារភាពហើយខ្ញាល់ខ្លាំងណាស់ព្រះអង្គសកត់ទៅហើយត្រង់សបាយប្រទេសទៅត្រូវខ្ញាល់ស្អីទៅព្រះអង្គណាន់ឈូត្រង់ព្រះដំរេចថាមានគេមានបំណងទម្លាក់កំហុសលើត្រង់ណាត្រង់ធ្វើនេះបានន័យថាម៉េចព្រះអង្គសកត់នោះគឺត្រង់ចាត់ពេលលោកមកធ្វើគត់មានភ័ស្តុតាងទៅហើយត្រង់មិនអាចប្រកែកបានឡើយពិតមែនហើយខ្ញុំក៏ទូលត្រង់បែបនេះចាំមានបន្ទូលអ្វីទៀតត្រង់ឃើញពិតជាមិនខុសតាមការត្រង់មានបន្ទូលគេថានគរទាំងពីរប្រយុទ្ធគ្នាមានស្លាប់នឹងរបួសធ្ងន់ធ្ងរណាស់ពេលលួងគឺមានកូនប្រុសតែម្នាក់គត់គឺត្រូវព្រះអង្គនឹងសម្លាប់ដោយផ្ទាល់ដៃហើយមានគំនុំសងសឹកដូច្នេះឆ្លៀតឱកាសនេះធ្វើគត់ព្រះអង្គរឿងនេះជាគំនុំតខ្លួនគ្មានតកតនឹងព្រះអង្គឈូនោះទេលោកជឿទេព្រះអង្គឈូមានព្រះបន្ទូលចំណែកជុំគុំត្រូវតែជឿបានអញ្ចឹងលោកគិតទូលម្ចាស់ស្ត្រីថាម៉េចទូលការពិតទៅបានធ្វើតាមនឹងទៅក្រាបទូលអញ្ចឹងត្រូវហើយការពិតយើងមិនជឿថាបងប្រុសរបស់យើងមិនអាចធ្វើរឿងយ៉ាងនេះទេស៊ឺលូម្ចាស់ស្ត្រីឥឡូវលោកអាចស្ងប់ចិត្តហើយរវាងនគរទាំងពីរมันអាចព្រោះតែគំនុំផ្ទាល់ខ្លួនហើយប្រយុទ្ធគ្នានោះទេណែតែការសោយទីបង្គត់របស់ព្រះអង្គពិតជាមិនដឹងដល់នគរណានឈូមែនណានិយាយទៅនិយាយមកខុសមកពីសង្គ្រាមគំនុំសងសឹងពេលណាទៅចង់អាចជះពីសង្គ្រាមបានត្រូវតែជីនេះជាការភ្ញាក់ប្រកាយរបស់ព្រះអង្គក្នុង2ឆ្នាំនេះយើងឧស្សាហ៍លើត្រង់រំលឹកណាឥឡូវពិតជាមិនខុសមែននៅដេញដោលស្អីទីយើងជឿថាវិញ្ញាណខណ្ឌរបស់ត្រង់ក៏ជល់ព្រមតាមការសម្រេចចិត្តរបស់យើងដែរអញ្ចឹងតែចាំអាចរំសាយបានក៏រំសាយទៅក្រាបទូលក្រាបទូលម្ចាស់ស្ត្រីនគរណានឈូបានផ្ដាំផ្ញើមកឲ្យទូលមកគុំទូលថ្វាយម្ចាស់ស្ត្រីផងនិយាយមកប្រងណានឈូមានព្រះបន្ទូលថារឿងប្រនាងបាត់ប្រកាយនៅនគរស៊ូត្រូវតែតាមដានរកឲ្យឃើញរួចហើយឲ្យដំណឹងដល់ត្រង់ផងក្រាបទូលហ៎ប្រងណានឈូមិនក៏ត្រង់ជ្រាបអំពីរឿងទាំងនេះគឺណែគឺយើងសរសេរនៅក្នុងសាហ្វុងអ៊ីជាក្មួយស្រីរបស់ត្រង់ត្រង់ជាឪពុកមីគឺត្រូវតែដឹងអូព្រះគណិតប្រអមម្ចាស់ឈូគឺមានការចាំបាច់ត្រង់នឹងទៅដេញដោលសួរនគរស៊ូប្រហែលជាអាចបង្ខំឲ្យនគរស៊ូអាចសហការស្រាវជ្រាវពីដំណឹងរបស់ព្រះនាងហ្វុងអ៊ីចរិតត្រង់ឆាវឆៅណាស់ច្រើនឆ្នាំមកហើយនៅតែមិនកែទីក្នុងសាររបស់យើងជាពិសេសចង់ឲ្យត្រង់កែកុំឆាវឆៅតែត្រង់នៅតែមិនតាមខ្លាចតែត្រង់និងនគរស៊ូមានទំនាស់នឹងគ្នានោះគឺជារឿងស្មុគស្មាញមួយទៀតហើយអូលោកហត់នឿយណាស់ហើយត្រឡប់ទៅដំណាក់សម្រាប់ទេក្រាបទូលអូទូលមកគុំក៏ថ្វាយមកគុំនេះដែរសូមត្រង់គុំព្រួយប្រតិពេកព្រះនាងគួរតែគ្មានរឿងអ្វីទេព្រោះតែហ្វុងអ៊ីយើងពិតជាឈឺក្បាលណាស់ពួកលោកទៅវិញចឹងក្រាបទូល
ម្ចាស់ស្ត្រីមិនក៏មិនគិតដេញដោលសួរអំពីពេលលោកនៅណានឈូទៅនោះទោះជាគំនុំតល់ខ្លួនហើយចុះប្រអងណានឈូក៏មិនមានការទទួលខុសត្រូវសោះប្រហែលជាត្រង់ចោលរំសាយសង្គ្រាមនៅនគរទាំងពីរមកពីគេកាន់សាសនាព្រះពុទ្ធឬក៏មកពីគេនឹងមិនចង់ឃើញគ្រោះថ្នាក់ដោយសារតែសង្គ្រាមប្រហែលជាមានទាំងពីរយ៉ាងមិនដឹងថាប្រអងធ្លាប់មានព្រះតម្រិះអំពីមូលហេតុពិតប្រកបទេគឺមកពីគេជាប្រនាងនគរណានឈូទីដឹងឬមួយក៏ណែយីជិនថងបើខ្ញុំជាលោកដាច់ខាតមិនលើកចម្លាយពិតទូលថ្វាយម្ចាស់ស្ត្រីដោយស្មោះចឹងទេណាអូណែក្រាបទូលក្រាបទូលនោះគឺមកពីទុំគុំគិតជ្រុលមិនអាចថាលោកគិតជ្រុលពេកទេព្រោះយើងគួរតែពិចារណាឲ្យបានច្រើនព្រះគណិតរបស់ម្ចាស់ស្ត្រីពិតប្រហែលជាត្រង់មានការបារម្ភហើយខ្លែងនគរទាំងពីរប្រយុទ្ធគ្នាក្នុងទ័ពនៅពីមុខគ្មានព្រះអង្គព្រះនាងមិនទាន់ត្រឡប់មកវិញទៀតមានទ័ពព្រោះតែយ៉ាងនេះឡើងធ្វើធំណែម្ចាស់ស្ត្រីត្រង់ជ្រាបអំពីគណិតរបស់ត្រង់ដែរទីនឹងប្រហែលជាពួកយើងក៏ច្រានពេកហើយប្រហែលជាត្រង់មិនបានព្រះចិន្តាអំពីរឿងនេះទេអូមែនហើយមែនហើយមែនហើយអនប្រងនៅមានរឿងមួយទៀតនិយាយទៅត្រង់ព្រះបំរេះថានឹងចាត់អីជាទៅកំចាត់ព្រះនាងមែនទេខុសទេអើយមានលទ្ធផលទេនៅទុំគុំគិតថាបានជិះទៅមួយរយៈពេលទៅហើយវាគួរតែបានសម្រេចហើយគេមិនទាន់មកវិញទេអូកាប់អូកាប់ណែកាប់វាគ្មានអ្វីគួរបារម្ភដែរតាមវិជាគុណរបស់អ៊ីជិនចង់ធ្វើគុតហ្វុងអ៊ីកាប់គឺងាយដូចបោះជែកទុំគុំគិតថាគេប្រកាសជានាំមកដំណឹងល្អវិញជាមិនខានទេកូនសណោះអាចទទួលការអបអរំពីព្រះអង្គទុំគុំគួរតែអរគុណណាស់ខ្ញុំនិយាយហើយតាខ្ញុំបង្ហាត់គេមិនដើម្បីលោកទេចំណែករឿងឪពុកកូនរបស់ពួកលោកខ្ញុំមិនឈឺឆ្អាលទេហើយក៏មិនចង់ឈឺឆ្អាលដែរចេញទៅក្រាបទូលអាយ៉ាហត់មែនតើណាយឡងវិញអាអ្នកប្រឡងអាចរកទីនេះឃើញទីប្រកាន់ជាមកតាមផ្លឹកខ្ញុំបានទស្សនាហើយគាត់ប្រកាន់ជារកឃើញហេតុអីក៏គាត់មិនទាន់មកទៀតនេះណែណែហេអ្នកប្រឡងមានគ្រោះថ្នាក់ទេដឹងសាក់អីព្រះនាងគឺខ្ញុំម្ចាស់បារម្ភពីគូតែម្ល៉េះទេតាមវិជាគុណនិងប្រវត្តិរបស់អ្នកប្រុសតាមផ្លូវគឺគ្មានរឿងស្អីទេត្រៃអូតាហើយគាត់ចំណាំពួកយើងមិនបានទេដឹងមកតែហ៎មិនអាចទេខ្ញុំតាំងខ្លួនបែបនេះបើមិនចាប់អារម្មណ៍ការប៉ិនគឺមិនស្គាល់ពួកយើងទេ
ដែលប្រឌៀងអញ្ចឹងធ្វើយ៉ាងបាច់ទៅពួកយើងមិនអាចស្រែកខ្លាំងខ្លាំងតាមផ្លូវទេណាមិនបាត់ទេខ្ញុំមានមធ្យោបាយល្អមួយមធ្យោបាយស្អីពួកយើងកំរកគេអាចគេមករកពួកយើងវិញអើសំចាញ់អស់លោកម៉ាម៉ាម៉ាអូតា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 កណ្ដាប់ដៃជាសត្រូវក្បាច់កូនជីងកាំងម៉ៃកូនជីងកាំងពួកខ្ញុំបងប្អូន6នាក់ហើយនឹងលោកគ្រូនៅជាមួយគ្នាតាំងពីដូចមកប្រឡោកនៅក្នុងពិភពកូនប្រឡោកក្នុងពិភពកូនហាត់នោះមិនមែនកណ្ដាប់ដៃបាក់ស្បែកជើងទេគឺជាវិជ្ជាគុណប៉ាត់វិជ្ជាគុណប៉ាត់ថ្ងៃនេះមកដល់ទីនេះអូយមកដល់ស្រុកនេះស្រុកនេះអូអើមកដល់ស្រុកនេះមកដល់ស្រុកនេះសូមអស់លោកលោកម្ចាស់លោកស្រីលោកពូលោកអ៊ំអ្នកមីងបងប្រុសបងស្រីបងប្អូនទាំងអស់ជួយណែនាំជួយណែនាំផងឥឡូវនេះដើម្បីបងប្អូនអ្នកស្រុកដើម្បីអ្នកទាំងអស់គ្នាបងខ្ញុំនេះសម្ដែងមួយឈុតក្បាច់តាមប្រចាំតកលសំមេសំមេសំមេអំពីតអលិនមិនអត់ទៀតមើលយ៉ាងម៉េចដែរសំមេសំមេសំមេសម្ដែងចិត្តទេអាចាអាចាអាចាមែនអាចាអាចាអាចាមែនទៅដែរទៅដែរទៅដែរអាសំមេមកអបានបានមិញនេះអ្នកសម្ដែងនេះជាប្អូនស្រីខ្ញុំអាយុតិចកំឡុងខ្សោយมันសំខាន់ទេมันสําคัญเด้ครับมาดําไปทั้งอคนี้ทัศนาคือลูกครูพวกខ្ញុំลูกครูฮะในเย้ฮายมันบังจั่งป้าเฮยคลางๆติป้าเฮยคลางๆในเย้ฮายมันบังจั่งสิป้าเฮยคลางๆป้าเฮยคลางๆฮัทายมันสําแดงสิป้าเฮยละงงป้าเฮยละงงป้าเฮยละงงปุ๊ยบ้านសំអញ្ជើញលោកគ្រូរបស់ពួកយើងអឺហើយនឹងសះចិត្តទីស្រឡាញ់ទៀតឡើយមកសំដែងមួយឈុតជាក្បាច់គុនក្បាលដែរក្បាច់គុនក្បាលដែរឡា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 អញ្ចឹងមែនទៅវិញមកមួយឡាឡាឡាឡោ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 ខ្ញុំនេះហាត់ក្បាច់ទុននេះអស់10ឆ្នាំមកហើយឥឡូវគេចុះ
គុកក្បាលគេទៅអូណានាងអត់ទុកក្បាលខ្ញុំជាស្អីទៅម៉ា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 អ្នកណាចង់ឡើងមកទោះខ្ញុំសាមើលអាបានហើយបានហើយថ្ងៃនេះជប់ត្រឹមនេះចុះល្ងាយស្អែកនេះពួកយើងនៅសំណាយក្បាច់នេះអ្នកទាំងនេះអីផងហ្នឹងឯងក្រៅចាំមកទៀតបានហើយជប់ក្រៅចាំមកទៀតចាំមកមកលើក្រៅចាំមកទៀតអាជប់សិនជប់សិនជប់សិនមិនចេះតែល្អទេមិញនេះប្អូនប្រុសខាងនេះគាត់សុកចិត្តឲ្យប្រាក់200ដំឡើងទិញពួកយើងទៅសំណាយនៅផ្ទះគាត់អាយ៉ាម៉េចលោកណាអត់តម្លៃខ្លួនគាត់ទេពួកខ្ញុំនឹងទៅជាមិនខានតាមមានទេអឺយ៉ាងម៉េចដែរមិនដឹងគ្មានទេអត់មានអានេះនេះទីរនេះអត់ទៅវិញទេអត់ទៅទៅទៅអត់មានអានេះអត់ទេតែអ្នកទាំងអស់គ្នាធ្វើស្អីនឹងអើយណែណែប្រូធ្វើនេះក៏ព្រោះទៅតាមរូនអ្នកប្រូដែរណែខ្ញុំណែសំណាងហើយចេញមកតាន់ពេលបានមិនចឹងទេក្បាលខ្ញុំច្បាស់ជាខ្ទេចហ្នឹងហើយនិយាយទៀតខ្ញុំក៏ប៉ុន្តែចាំមើលវិជាក្បាលដៃរបស់អាយលបងឡងក៏ចេញមកភ្លាមតាមសំដែងទៅបាក់ប្របូននឹងជាហើយមែនហើយដោយសារថ្ម5ពណ៌របស់អ្នកប្រឹងចាហើយត្រឹមមិនសាពុះរួចគីឡូហើយណែដល់ប្រឡងអកុំឈរទីនេះអីបើមានគេបបលការសម្ដែងទៀតបន្ទាប់មកវិជាគុណក្បាលដែកនោះដល់ណាហេតុនីគឺថាមិនខ្ញុំមើលបានខ្ញុំចេញអ្នកទាំងអស់គ្នាទៅហាងផឹកទឹកតែទៅណាឡានឡានតោះទៅយើងទៅតែយាយពិតជាមនុស្សស្មានថាខ្ញុំតែមិនទាន់បានពីថ្ងៃផងមានរឿងកើតឡើងច្រើនយ៉ាងនេះសោះខ្ញុំមិនយល់ពីអ៊ីជិនទេអ៊ីជិនយ៉ាងម៉េចគេការពារខ្ញុំឲ្យផុតពីគ្រោះថ្នាក់តែមិនអលោះអាឡ័យសោះថាតែក៏ទៅភ្លាមខ្ញុំពិតជាមិនយល់ក្នុងចិត្តគេតាគិតស្អីទៅនោះនេះហើយគឺអ៊ីជិនចំណុចដែលខុសពីគេមានមនុស្សជាច្រើនតែងតែសមានចិត្តភ្លេចខ្លួនតែអ៊ីជិនមិនដូចគ្នាទេប្រហែលជាមនុស្សចេតនានៅក្នុងចិត្តរបស់គេគឺក្តៅណាស់តែសម្បកក្រៅគឺត្រជាក់ដូចជាទឹកកកយ៉ាងអញ្ចឹងខ្ញុំថាពេទ្យចម្លាយហួរអ៊ីងក៏គួរតែអញ្ចឹងដែរអ៊ីជីនតាអ៊ីជីនទៅណាទៅអេរឿងនេះគ្មានអ្នកណាដឹងទេគេបង្ហាញខ្លួនពេលណាគឺចៃដន្យណាស់ជាពិសេសនៅពេលដែលពួកយើងត្រូវការគេរួចហើយគេក៏ទៅបាត់ទៅអូប្រហែលជាថ្ងៃណាមួយគេស្រាប់តែបង្ហាញខ្លួនទៀតអឺបាត់ហើយជួបអ្នកប្រុសឡុងហើយពួកយើងអាចយករទេះជំនួសដើរប្រហែលថ្ងៃនេះចេះតែដាល់ទៅធ្វើឲ្យឆ្អឹងចាក់ខ្ញុំនេះចង់អលេះហើយចាំមិនពួកលោកក៏ទៅផ្លូវធំដែរតាមផ្លូវធំអាចជារទេះសេះជារទេះសេះអាចឆាប់ទៅដល់ណានភីងម្យ៉ាងទៀតខ្យល់ខ្មៅស្លាប់នៅលើភ្នំច្រានណាមិនគួរចេញមកទៀតទេតោះជាចេញមកទៀតពួកយើងមានលបងឡងពួកយើងក៏មានសុវត្ថិភាពអ្នកនាងលើកតម្កើងខ្ញុំពេកហើយអញ្ចឹងតាត្រូវការរទេះប្រមាណទេអ្នកចាស់ជិះសេះតែអ្នកមិនចេះទេជិះរទេះមកតាមយើងគិតទៅរទេះពីរបានហើយតែពីរទេអញ្ចឹងព្រះនាងកង់រទេះសេះមួយសាក់អីនឹងឈាមសៀងជិះមួយចាស់លោកម្ចាស់ធីលោកម្ចាស់ធាគិតយ៉ាងម៉េចលោកម្ចាស់ធាមិញនេះលបងឡងនិយាយថាលោកម្ចាស់ធាជីសេះពូកាខ្លាំងណាស់អូណែពិតមែនណែពិតមែនណែលោកម្ចាស់ធាជីសេះពូពិតអស់ចានណាអូលោកម្ចាស់ធាខ្ញុំនឹងចាំបានកាយវិការជីសេះរបស់លោកណាត
ប៉ុណ្ណាប៉ុណ្ណាទេប្រាងអសុំបជីសេះរត់តកាយទៅទៀតណាបើជីទៅវិញពេលទៅដល់ណានភីញហើយទូបកុំត្រូវឲ្យសាអ៊ីជួយហៅគ្រូពេទ្យច្រើនអ្នកឆ្អឹងចាស់របស់ខ្ញុំប្រកាសជាមូលចូលគ្នារញ៉េរញ៉ៃអើយលោកទៅចិត្តចោះយើងមិនធ្វើបាបលោកទេអញ្ចឹងយើងនឹងសាអ៊ីជីមួយលោកនឹងជីសៀនជីមួយទៅបានទេมันบ้านไอ้เนี่ยไอ้ลงงดักหนาหนึ่งชื่อรถเตสเซสมาสโรนนะตั้งไอ้รถเตสเซสรถแหลมนะมันสโรโดยจิตเซตีไม่จานเทียดไอ้เมื่อหรอเมื่อขังใกล้ล้ออย่างน่ะมันเต้ลูกตราแต่คือไอ้จ้องโดจมูกนั่นลมจัดเทียนในกระไม้กี้ล้อพร้อมจ้าการพุทธคือจ้องบ่งไว้ดังการสมัยบอกตู้มังกรไหมฮะไอ้เติมดังเต้ตราหายพระอมจ้าตู้มังกรมีเรื่องมวยខ្ញុំមានកាសសួរសោះរឿងស្អីគេឆ្នាំ5000នោះព្រះអង្គម្ចាស់យកពីព្រះអង្គហីថ្ងៃក្រោយមិនអមលើកពីរឿងនេះទេណាព្រោះខ្ញុំលែងព្រះអង្គម្ចាស់រីរាយហើយខ្ញុំមិនមែនជាព្រះអង្គម្ចាស់ទៀតទេកុំហៅខ្ញុំថាព្រះអង្គម្ចាស់ទៀតឲ្យសោះណាចើណាចើព្រះអង្គម្ចាស់លោកត្រៀមរួយហើយនៅត្រៀមស្អីសម្រាប់ហ្វុងអ៊ីនឹងណាក្រៃលោកថាមានមនុស្សទៅសម្លាប់គេហើយហ៎ខ្ញុំតែងយល់ថាមនុស្សលោកសម្លាប់គេមិនបានមនុស្សខ្ញុំក៏សម្លាប់គេមិនបានមនុស្សស្មានថាមនុស្សរបស់យ៉ាងសិលូក៏សម្លាប់គេមិនបានដែរហើយមិនក៏អញ្ចឹងគេបានចាត់ឲ្យអ៊ីជៀនចេញទៅហើយតើចាត់ទៅមែននៅតែសម្លាប់មិនបានតាមវិជាគុណអ៊ីជៀនគួរតែគ្មានបញ្ហាទោះជាត្រកូលឡុងនោះជួយដល់ប្រនាងហ្វុងអ៊ីអ៊ីជៀនក៏គួរតែមានឱកាសដែរតាមវិជាគុណរបស់អ៊ីជៀនដែលខាត់គឺអាចសម្លាប់ហ្វុងអ៊ីបានហើយតែចិត្តរបស់គេវាទៅមិនរួចណាបានន័យថាយ៉ាងម៉េចយ៉ាងស៊ូលូបង្រៀនអ៊ីជៀនបានល្អមែនតែគេមិនស្ដាប់តាមការគិតរបស់យ៉ាងស៊ូលូទេឥឡូវនេះគេមិនត្រឹមតែមិនសម្លាប់ប្រនាងហើយក៏គេកំពុងតែការពារប្រនាងទៀតមិនក៏លោកដឹងខ្ញុំប្រកាសជាដឹងបើទោះបីជាមនុស្សដែលខ្ញុំចាត់ទៅក៏ត្រូវគេសម្លាប់អស់ដែរថាម៉េចនេះហើយតម្រេះជីកកឯងដង្កូវចេញពីសាច់
ញ្ចឹងលោកគាត់ធ្វើយ៉ាងម៉េចខ្ញុំប្រកាសជាមិនប្រាប់គេទេក៏ប៉ុន្តែលោកត្រូវតែត្រៀមដែរមុននឹងក្រោយយ៉ាងស៊ឺលូនឹងដឹងមនុស្សរបស់គេក្បត់ពេលដែលគេធ្វើសកម្មភាពគឺជាពេលដែលពួកយើងធ្វើសកម្មភាពដែរហើយថាម៉េចអ៊ីជៀនកំពុងការពារហ្វុងអ៊ីគឺអ៊ីជៀនថងជាអ្នកនិយាយអាក្រក់ណាស់គេហ៊ានប្រឆាំងនឹងបញ្ជាផងលោកម្ចាស់ត្រូវការធ្វើសកម្មភាពស្អីទេទេត្រូវស៊ើបឲ្យបានច្បាស់បានបាអ៊ីឈិនថងនិយាយជាការពិតខ្ញុំចង់ដឹងថាតើគេដោះស្រាយជាមួយខ្ញុំយ៉ាងម៉េចមកសម្រាប់ហ្នឹងអីខ្ញុំមកនេះគឺមានរឿងចង់សួរលោកគ្រូតាប៉ុណ្ណោះឯងមានតែស្ដាប់បញ្ជាគ្មានសិតសួរទេរឿងនេះខ្ញុំត្រូវតែសួរឲ្យបានច្បាស់ទៅបានរឿងតែមួយគត់ឯងត្រូវធ្វើតាមបញ្ជារបស់យើងហើយស្ដាប់តាមបញ្ជារបស់ខ្ញុំគឺសម្រាប់ហ្នឹងអីភារកិច្ចមិនសម្រាប់ឯងនឹងហ៊ានមកជួបខ្ញុំទៀតឆ្លើយនឹងសំណួររបស់ខ្ញុំសិនទៅបាននិយាយមកមកក៏លោកគ្រូដាក់ឆ្នាំពុលមកលើខ្ញុំឯនិយាយប្រៀបដាស់ស្អីនោះតាំងពីតូចមកលោកគ្រូដាក់ឆ្នាំពុលលើខ្ញុំទៅហើយពេលនេះខ្លួនខ្ញុំសុទ្ធតែពឹសមិនអាចបន្សាបបានទេអ្នកណាប្រាប់ឯងមិនសំខាន់ឡើយខ្ញុំចង់ដឹងថាហេតុអីនោះមិនមែនឆ្នាំពុលទេនោះជាជាតិឆ្នាំដែលធ្វើឲ្យឯងមានកំហឹងតែពេលវេលាដែលខ្ញុំជឿក្បាលកាន់តែច្រើនទៅហើយឈឺកាន់តែធ្ងន់ទៅធ្ងន់ទៅហើយហឹមឯស្មានតែខ្ញុំអាចប្រាប់ឆ្នាំអ្វីទៅលើឯងការចេះដឹងរបស់ឯងពិតមែនតែល្អតែកម្លាំងធានឯងនេះមិនអាចប្រៀបបានទេមានតែប្រើវិធីនេះទើបអាចឲ្យមានកម្លាំងខ្លាំងបញ្ចេញកំហឹងបានអ្នកណាមិនក៏អាចនិយាយពេលដល់ខ្លីហាត់វិជ្ជាគុណបានខ្លាំងយ៉ាងនេះបានចេះលោកគ្រូចង់ឲ្យខ្ញុំល្អមែនទេខ្ញុំធ្វើឲ្យខ្លាចជាកំពូលថ្មីដៃឬក៏មិនព្រោះតែចង់ឲ្យល្អទេប៉ុន្តែបែបនេះក៏អាចយកជីវិតខ្ញុំបានដែរមិនអាចទេប្រហែលជាធ្វើឲ្យឯងបន្ថយអាយុឲ្យតែឯងព្រមផឹកថ្នាំខ្ញុំបន្តទៀតនឹងអាចបន្ថយការឈឺចាប់របស់ឯងយកទៅប៉ុន្តែក៏អាចឲ្យខ្ញុំស្លាប់កាន់តែឆាប់ដែរឯងមិនព្រមផឹកថ្នាំឬក៏ឯងអាចទ្រាំបានការឈឺចាប់របស់ឯងខ្ញុំសោកចិត្តឈឺស្លាប់បើមិនចឹងទេពេលដែលលោកគ្រូប្រើខ្ញុំរួចហើយខ្ញុំនៅតែស្លាប់តាមចិត្តឯងចុះចឹងឯងគិតយ៉ាងម៉េចចង់សម្លាប់ខ្ញុំហ៎វិជ្ជាគុណរបស់ឯងគឺខ្ញុំជាអ្នកបង្ហាត់ឯងសម្លាប់ខ្ញុំមិនបានទេខ្ញុំដឹងហើយចង់សាមើលទេដើរចេញពីស្រោមមិនឃើញឈាម
ដើមមិនចូលស្រោមទេនេះគឺខ្ញុំបង្រៀនឬមួយក៏ឯងភ្លេចហើយឯងភ្លេចហើយមែនទេមានរឿងខ្លះគឺអាចកែប្រែបានហើយមានរឿងខ្លះបានកែប្រែទៅហើយនេះបានន័យថាម៉េចលោកគ្រូបង្ហាត់ខ្ញុំខ្ញុំសោះលោកគ្រូវិញចាំពីថ្ងៃនេះតទៅយើងគ្មានចម្ពាក់គ្នាទៀតទេលោកចង់សម្លាប់ខ្ញុំហ៎អាយជាអ្នកហាត់វិជ្ជាគុណបាត់ដៃស្ដាំទៅហើយប្រៀបដូចជាមនុស្សពីការលើលោកនេះគ្មានមនុស្សដូចឯងទេអ៊ីជៀនអាយទៅចុះខ្ញុំមិនទុកឯងហើយក៏មិនសម្លាប់ឯងដែរចាំមើលឯងរត់ដល់យ៉ាងម៉េចចន់ត្រឡប់មកវិញហើយយ៉ាស៊ីលូថាឯងបាត់ដៃអាក្រក់ណាស់អ្នកណាឯងកាត់ដៃស្ដាំខ្លួនឯងនោះជាដៃរបស់ខ្ញុំនោះគឺខ្ញុំឯងឯងគ្មានសិទ្ធិធ្វើបែបនេះទេកាលបាត់ជា20ឆ្នាំហើយត្រូវបាត់បង់ទឹកអស់និយាយយកឯងទៅកន្លែងយ៉ាស៊ីលូគឺចង់ឲ្យឯងហាត់វិជ្ជាគុណព្រោះអីទៅគឺព្រោះតែមានថ្ងៃណាមួយយើងត្រូវការឯងតែឯងអស់ហើយខ្ញុំមិនតន់បានប្រែផងឯងបែរជាយកទៅសងយ៉ាងស៊ឺលូវិញឯងនិយាយទៅគាត់បីចំពោះយើងទេលោកយកខ្ញុំទៅព្រោះតែថ្ងៃណាមួយប្រាប្រាស់ខ្ញុំព្រះផ្ដាស់បើយើងមិនចំណាយច្រើនយ៉ាងនេះទេតើធ្វើអីខ្ញុំជាកូនលោកឯងថាម៉េចពួកយើងជាឪពុកហើយនឹងកូនអ្នកណានិយាយអ្នកណានិយាយអើឯងគ្រាន់តែជាកូនកាពេដែលខ្ញុំរើសបានឯងស្មានតែយើងជាពុករបស់ឯងមែនទេមិនខុសទេគ្មានអ្នកណាធ្វើយ៉ាងនេះចំពោះកូនឯងមកកើតទេខ្ញុំដឹងយូរហើយឯងដឹងពេលនេះក៏វិយុទ្ធពេលដែរលោកអាចទទួលខ្ញុំទេអ្នកពីការខ្ញុំទទួលធ្វើស្អីទៅគ្មានសល់ប្រយោជន៍អីបន្តិចទេមានតែមកអត់បាយតែប៉ុណ្ណោះចុះសិនតើឯងនៅលើលោកនេះវានាំតែចង្អៀតផ្ទុយទៅវិញអាចខូចកិច្ចការរបស់យើងយើងមិនអាចផ្សំនឹងគ្រោះថ្នាក់ហើយឯងស្ដាប់គម្រោងការរបស់យើងសបផ្សាយចេញទៅក្រៅនោះទេកុំសម្លក់យើងនៃរបស់ឯងអាចសម្លាប់យើងបានណាទៀនបានលំចាសម្លាប់គេនេះចោលទៅអូយកតឲ្យសដោះស៊ីបានយើងគ្មានមានការមនុស្សពិការម្នាក់ក៏សម្លាប់បានដែរពួកឯងកុំស្លាប់តែទេអីសម្លាប់ទៅកុំឲ្យគេនិយាយច្រើនសម្លាប់ទៅបើអូនណែកុំចាំពីថ្ងៃនេះទៅលោកនិងខ្ញុំគ្មានពាក់ព័ន្ធនឹងគ្នាទៀតទេ
្ញុំភ្លេចប្រាប់លោកថាដៃឆ្វេងរបស់ខ្ញុំរហ័សជាងដៃស្ដាំទៅទៀតលោកជួបអ៊ីជៀនហើយគេបានទៅរកទុំគុំលោកឲ្យគេនៅអត់ទេខ្ញុំជឿថាលោកក៏មិនឲ្យគេនៅដែរជន់ពីការទុកបានប្រយោជន៍ស្អីប្រងធ្លាប់មានព្រះបន្ទូលជាមួយនឹងទូបង្គំដូចជាមិត្តដឹងចិត្តយ៉ាងចឹងបាទដឹងល្អហើយព្រះអង្គឥឡូវនេះតើទ្រង់គិតយ៉ាងម៉េចទៅវិញលោកសួននេះបានន័យថាម៉េចប៉ានឹងហ្វុងអ៊ីអ៊ីជិនបំផ្លាញវិជាគុណទៅហើយអ្នកណាទទួលខុសត្រូវសម្រាប់គេនោះជារឿងរបស់ខ្ញុំលោកមិនបាច់បារម្ភទេមិនមែនទូបង្គំបារម្ភទេរឿងនេះទុកពេលយូរពេកវាជ្រើសរើសព្រះអង្គថ្មីវាខ្លាចតែឈានថងនឹងគ្មានមធ្យោបាយទេក្រាបទូលនេះបានន័យថាម៉េចប៉ានឹងហ្វុងអ៊ីបើពិតជាស្លាប់អញ្ចឹងមន្ត្រីនៅក្នុងរាជការនឹងធ្វើតាមច្បាប់ជ្រើសរើសព្រះអង្គថ្មីលុះត្រាតែកម្រិតអាណាថាដែលប្រចាំរាជវាំងបង្ហាញខ្លួនវិញបើមិនអញ្ចឹងទេនោះទូបង្គំគ្មានសង្ឃឹមទាំង10ថារើសព្រះអង្គថ្មីឡើងសោយរាជ្យទេប៉ុន្តែបើពនាងឡើងសោយរាជ្យស្លាប់រស់មិនចាស់នោះគឺមិនអាចដោះស្រាយចំពោះទ្រង់គឺគ្មានប្រយោជន៍ទេលោកកំព្រួយខ្ញុំនឹងឲ្យពនាងសគត់នៅនគរស៊ូទ្រង់ចង់ចេញទៅដល់ផ្ទាល់ហើយខ្ញុំនិយាយម្ដងទៀតនេះជារឿងរបស់ខ្ញុំមិនបាច់លោកបារម្ភទេឲ្យតែលោកមកចុះមកចូលមន្ត្រីទាំងនោះគឺបានទៅហើយក្រាបទូលទុំគុំនឹងខំប្រឹងអស់ពីសមត្ថភាពទៅចុះចូលវិញទៅទុំគុំទៅមើលមើលមានល្បិចកលអីទេបានយ៉ាព្រះនាងយាងចូលក្នុងទៅអ្នកប្រោផ្លើមួយកំណាត់នេះគ្រោះថ្នាក់ណាស់អ្នករោស៊ីជួបនឹងចៅប្លន់ស្លាប់អ្នកមរតេនិងអ្នកបំរើអូហ៊ឹមណែចាប់ចេញមកណែដាក់អឺលោកម្ចាស់លោកម្ចាស់អើយទុកជីវិតឲ្យខ្ញុំផងទុកជីវិតឲ្យខ្ញុំផងទុកខ្ញុំផងទុកជីវិតខ្ញុំក្រឡាលពូក្រឡាពួកខ្ញុំមិនមែនក្រត់ទេពួកលោកមិនមែនចោលប្លន់ទេអីចោលប្លន់ស្អីលពូតាមានរឿងស្អីក្រឡាអ